លោកតាសិកជនជាទីមេត្រីនៅក្នុងឱកាសព្រឹកមិញនេះប្រសាសន៍របស់សម្ដេចតេជោជិត2ម៉ោងសម្ដេចបានលើកឡើងនៅចំណុចសំខាន់សំខាន់ជាច្រើនហើយយើងចង់ដឹងឲ្យកាន់តែច្បាស់បន្ថែមអំពីប្រសាសន៍សំខាន់សំខាន់ដែលជាការចាប់អារម្មណ៍បំផុតនៅក្នុងព្រឹកមិញនេះដែរយើងមានការចូលរួមពីលោកជាធិរិតចាលោកធិរិតនៅក្នុងឱកាសព្រឹកមិញនេះសម្ដេចតេជោលោកបានលើកឡើងច្រើនមែនទែនទាំងរឿងរ៉ាវនៅក្នុងតំបន់ទាំងបញ្ហាវីរុសកូវីដ-19ក៏ដូចជាបញ្ហាសេដ្ឋកិច្ចមួយចំនួនក៏ដូចជាស្ថានភាពនៅក្នុងប្រទេសកម្ពុជាអ្វីដែលជាចំណុចសំខាន់នឹងការចាប់អារម្មណ៍របស់លោកក្នុងនាមជាអ្នកតាមដានព័ត៌មានជាតិសំខាន់របស់ BTV យើងឃើញថាចំណុចអ្វីដែលជាចំណុចមួយដែលយើងចាប់អារម្មណ៍បំផុតនឹងជារឿងក្តៅដែលគួរឲ្យចាប់អារម្មណ៍នោះចា៎បាទខ្ញុំគិតថាអ្នកទាំងអស់គ្នាក៏ដូចជាប្រជាជនខ្មែរកំពុងតែតាមដានប្រសាសន៍របស់សម្ដេចជាពិសេសការលើកឡើងរបស់សម្ដេចជុំវិញរឿងពីរគឺរឿងកូវីដ-19នេះមួយនិងរឿង EBA ប៉ុន្តែរឿងដែលកាន់តែសំខាន់នឹងគឺរឿង EBA តែម្ដងដែលសម្ដេចតេជោបានលើកឡើងនៅក្នុងថ្ងៃនេះរក្សាសម្ដេចតេជោបានបញ្ជាក់ទៅកាន់ប្រជាជនខ្មែរដោយប្រើពាក្យថាប្រសាសន៍របស់សម្ដេចដែលលោកបានលើកឡើងថាបើទោះបីជាគេដកឬមិនដកគឺជាសិទ្ធិរបស់គេនេះជាសាររបស់សម្ដេចតេជោដែលបានលើកឡើងការពិព្រឹកមិញហើយចំណុចសំខាន់នៅក្នុងសារនេះគឺចង់បញ្ញាក់ទៅកាន់អារម្មណ៍បងប្អូនប្រជាពលរដ្ឋសូមមេត្តាប្រុងប្រៀបហើយកុំស្លន់ស្លោទៅនឹងរឿងរ៉ាវ EBA នេះហើយអ្វីដែលសម្ដេចសង្កត់ធ្ងន់ខ្លាំងនោះគឺតាក់ទងទៅនឹងរឿងរ៉ាវដែលប្រជាពលរដ្ឋខ្លះលោកនៅមិនទាន់យល់ថា EBA នឹងគឺជាអ្វីហើយការសម្រេចរបស់គណៈកម្មការអឺរ៉ុបនឹងយ៉ាងណាខ្លះទេប៉ុន្តែគិតទៅដាក់ការភ័យខ្លាចនិងការព្រួយបារម្ភអីជាដើមរឿងចំណុចសំខាន់មួយដែលសម្ដេចតេជោបានប្រាប់ទៅកាន់ប្រជាជនខ្មែរជាពិសេសគឺប្រាប់ទៅកាន់បងប្អូនប្រជាកម្មករកម្មការនីដែលកំពុងធ្វើការប្រសិនបើក្នុងរយៈពេលខាងមុខទៀតប្រហែលសប្តាហ៍ខាងមុខកម្ពុជាឬក៏នៅក្នុងប្រទេសកម្ពុជាយើងមានរោងចក្រមួយចំនួនខ្វះខាតនៅវត្ថុធាតុដើមក្នុងការធ្វើការបំពេញការងារធ្វើអីសូមកុំចោទរដ្ឋាភិបាលឬក៏កុំគិតថាជាទណ្ឌកម្មរបស់សហភាពអឺរ៉ុបដាក់ទណ្ឌកម្មមកលើកម្ពុជាតែតាមការពិតជាក់ស្ដែងគឺបច្ចុប្បន្ននេះពិភពលោកកំពុងតែជួបរឿងរ៉ាវនឹងវីរុសកូវីដ-19វីរុសកូវីដ-19នេះដែលកំពុងជះឥទ្ធិពលមកដល់ពិភពលោកក៏ដូចជាប្រទេសកម្ពុជាដែលយើងដឹងហើយថាប្រទេសកម្ពុជាបាននាំយកនៅវត្ថុធាតុដើមយកមកឆ្នៃដើម្បីកាត់ដេរជាដើមមកពីចិនច្រើនដូច្នេះចំពីដែលប្រទេសចិនកំពុងតែមានបញ្ហាបែបនេះគឺយើងពិបាកក្នុងការនាំចូលនៅវត្ថុធាតុដើមមកកាន់ប្រទេសកម្ពុជាម្ល៉ោះហើយប្រសិនបើខាងមុខគ្មានការឬក៏ខ្វះនៅសម្ភារៈដើម្បីធ្វើការងារសូមបងប្អូនកុំគិតថាវាជារឿងរ៉ាវដែលទណ្ឌកម្មមកពីសហភាពអឺរ៉ុបនេះជាការលើកឡើងរបស់សម្ដេចតេជោដែលបានថ្លែងនៅក្នុងការពិព្រឹកមិញនេះអ្វីដែលសំខាន់មួយទៀតដែលការលើកឡើងនោះគឺសម្ដេចបានបញ្ជាក់ជាថ្មីទៅកាន់បងប្អូនប្រជាពលរដ្ឋថាសម្ដេចមិនយកអធិបតេយ្យភាពនិងឯករាជ្យជាតិដើម្បីដោះដូរនឹងជំនួយឬការអនុគ្រោះណាមួយជាដាច់ខាតនេះជាសារដែលសម្ដេចលើកឡើងតែងតែលើកឡើងជានិច្ចតែបញ្ជាក់អំពីការធ្វើយ៉ាងណារក្សានៅអធិបតេយ្យភាពឯករាជ្យជាតិរបស់យើងហើយសម្ដេចក៏បានបញ្ជាក់ថាក្នុងរឿងរ៉ាវ EBA នេះផងគឺមិនសម្ដេចមិនចេញទៅថ្លែងការណាមួយដើម្បីអំពាវនាវឲ្យខាងសហភាពអឺរ៉ុបឬក៏គណៈកម្មការអឺរ៉ុបដើម្បីនៅតែបន្តផ្ដោឬក៏យ៉ាងណាទេជាការពិតរដ្ឋាភិបាលកម្ពុជាសប្បាយចិត្តបើសិនជាសហភាពអឺរ៉ុបឬក៏គណៈកម្មការអឺរ៉ុបនឹងនៅតែបន្តផ្ដល់ការអនុគ្រោះពន្ធនេះបន្ថែមទៅកម្ពុជាប៉ុន្តែសម្ដេចថាជាសិទ្ធិរបស់គេហើយការសម្រេចយ៉ាងណាគឺជាសិទ្ធិរបស់ខាងគណៈកម្មការអឺរ៉ុបដូច្នេះសម្ដេចមិនចាំបាច់ក្នុងការចេញស្ដីថ្លែងការណ៍ណាមួយទេរឿងអធិបតេយ្យដែលសំខាន់គឺរឿងអធិបតេយ្យភាពនិងឯករាជ្យភាពដែលពលរដ្ឋកម្ពុជាត្រូវក្រោកឈរឡើងដើម្បីការពារនឹងសន្តិភាពនិងឯករាជ្យភាពដែលយើងកំពុងតែមានបច្ចុប្បន្នឥឡូវនេះសូមអញ្ជើញលោកនាងស្ដាប់នឹងទស្សនាប្រសាសន៍របស់សម្ដេចតេជោដែលបានថ្លែងត្រង់ចំណុចនេះបន្តិចបាទខ្ញុំនៅតែបញ្ជាក់បន្ថែមថាខ្ញុំមិនយកឯករាជ្យអធិបតេយ្យជាតិរបស់កម្ពុជា
ទៅដោះដូរជាមួយជំនួយនិងភាពអនុគ្រោះណាទាំងអស់សូមប្រជាពលរដ្ឋកម្ពុជាគិតឲ្យបានច្បាស់ពិតប្រាកដថាពេលនេះកម្ពុជាត្រូវការអីពិតប្រាកដកម្ពុជាត្រូវការសន្តិភាពมันអាចឲ្យអ្នកណាមកបំផ្លាញសន្តិភាពបានទេចឹងសូមអព្ភាវនាវចំពោះប្រជាពលរដ្ឋកម្ពុជានៅទូទាំងប្រជាណាចក្រកម្ពុជាងើបឈរឡើងដើម្បីការពារឯករាជ្យអធិបតេយ្យភាពនិងសន្តិភាពរបស់កម្ពុជានេះជាសារសំខាន់ដែលសម្ដេចដេជោបានលើកឡើងជុំវិញបញ្ហា EBA ដែលសម្ដេចបានសង្កត់ធ្ងន់ដោយលោកនាងបានលើកឡើងដោយលោកនាងបានឃើញនិងបានទស្សនានៅប្រសាសន៍របស់សម្ដេចអំបញ្ញមិញអញ្ចឹងដូច្នេះត្រង់ចំណុចនេះអ្វីដែលសំខាន់គឺការត្រៀមខ្លួនរបស់ប្រជាជនកម្ពុជាក្នុងការធ្វើយ៉ាងណាគឺរក្សានៅឯករាជ្យនិងការការពារអធិបតេយ្យភាពសម្ដេចបានបញ្ជាក់យ៉ាងដូច្នេះថាកម្ពុជាគឺជាប្រទេសរបស់យើងដូច្នេះយើងជាពលរដ្ឋខ្មែរត្រូវតែធ្វើភាពជាម្ចាស់នៃប្រទេសរបស់យើងកុំឲ្យបរទេសមកដឹកដៃឬណែនាំមកកាន់ប្រទេសកម្ពុជារបស់យើងកម្ពុជាធ្លាប់ឆ្លងកាត់នឹងការលំបាកជាច្រើនមកហើយសម្ដេចបានបន្ថែមថាកម្ពុជារបស់យើងជាពិសេសនៅពេលដែលសម្ដេចធ្លាប់ធ្វើជារដ្ឋមន្ត្រីការបរទេសត្រូវបានការទទួលប្រមាថមើលងាយសូម្បីតែគេចាប់ដៃក៏មិនចង់ចាប់ដៃជាមួយសម្ដេចដែរជាមួយកម្ពុជាយើងដែរដល់គេគិតថាយើងក្រយើងលំបាកគេមិនចង់មើលយើងទេត្រូវបានគេអោសទាញគេត្រូវបានគេយកធ្វើបាបឬក៏គេរិះគន់ផ្សេងផ្សេងនៅក្នុងរឿងរ៉ាវផ្សេងដើម្បីបន្តបង្អាប់កម្ពុជាគេបានមើលងាយកម្ពុជាប៉ុន្តែកម្ពុជានាពេលបច្ចុប្បន្នត្រូវបានគេទទួលស្គាល់កម្ពុជាចាប់ដៃជាមួយនឹងបរទេសគ្រប់ទាំងអស់ដែលសម្ដេចបានបញ្ជាក់ថានាពេលខាងមុខនេះសម្ដេចនឹងអញ្ជើញទៅប្រជុំកិច្ចប្រជុំកម្ពុជាអាស៊ានអាមេរិកនៅឯប្រទេសអាមេរិកនៅថ្ងៃទី14ខែមីនាដែលសម្ដេចនឹងចាក់ចេញទៅនៅថ្ងៃ12ហើយថ្ងៃ12បើសិនជាមានឱកាសសម្ដេចនឹងវាយកូនគោលនៅតំបន់នៅក្នុងឡាស់វីកាសនៅក្នុងប្រទេសអាមេរិកដែលជាទឹកដីដែលសម្ដេចនឹងជើញទៅនៅក្នុងខែក្រោយនេះចង់បញ្ជាក់ថាហើយសម្ដេចក៏បានបញ្ជាក់ថានៅក្នុងពេលដែលសម្ដេចទៅប្រជុំកិច្ចប្រជុំកម្ពុជាអាស៊ានអាមេរិកនោះសម្ដេចនឹងជួបជាមួយនឹងលោកប្រធានទឹកដីប្រាក់ត្រាំដើម្បីពិភាក្សាពីការងារមួយចំនួនដែរចង់បង្ហាញថាកម្ពុជាដែលធ្លាប់តែលំបាកដែលធ្លាប់តែគេមើលងាយមិនចង់ចាប់ដៃចាប់ជើងប៉ុន្តែមកដល់ពេលនេះកម្ពុជាត្រូវបានគេទទួលស្គាល់ហើយគេចង់ចាប់ដៃចាប់ជើងគ្រប់គ្នាហើយម្ល៉េះហើយកម្ពុជាទ្រាំតែមកដល់ពេលនេះខំប្រឹងអភិវឌ្ឍប្រទេសមកដល់ពេលនេះកម្ពុជាមិនអាចឲ្យបរទេសណាមកដឹកដៃកម្ពុជាបន្តទៀតឡើយចា៎នេះជាសារសំខាន់របស់សម្ដេចនាយកដែលបានលើកឡើងនៅថ្ងៃនេះនឹងបញ្ជាក់ជូនទៅដល់ជនរួមជាតិលោកធីរិតចំណុចមួយទៀតដែរតកតងទៅនឹងថ្ងៃ12ខែកុម្ភៈស្អែកនេះជាថ្ងៃមួយដែលគណៈកម្មការអឺរ៉ុបចានឹងជាការសម្រេចថាដកឬមិនដក EBA ពីកម្ពុជា EBA នោះគឺប្រព័ន្ធអនុគ្រោះពន្ធលើមុខទំនិញលើកលែងតែសភាពពន្ធអញ្ចឹងទេបើសិនជាមានការដកអញ្ចឹងនីតិវិធីរបស់គេដំណើរការយ៉ាងដូចម្ដេចចា៎បាទរសារនៅក្នុងចំណុចនេះសម្ដេចតេជោក៏បានបញ្ជាក់ថាបងប្អូនខ្លះក៏នៅមិនទាន់យល់ហើយគាត់ចេះតែបារម្ភខ្លាចខ្លាំងតាមពិតសម្ដេចតេជោបានបញ្ជាក់ថាបើទោះបីជានៅថ្ងៃ12ខាងមុខដែល12ស្អែកហ្នឹងហើយខាងគណៈកម្មការអឺរ៉ុបមិនមែនសហភាពអឺរ៉ុបទេគឺខាងគណៈកម្មការអឺរ៉ុបជាអ្នកសម្រេចបើសិនជាការសម្រេចនោះក្នុងការដកការអនុគ្រោះពន្ធឬក៏ដកផ្នែកខ្លះនៃការអនុគ្រោះពន្ធយ៉ាងណានោះវាជាការសម្រេចមួយដែលវាមិនទាន់ចូលជាធរមាននៅពេលភ្លាមៗឡើយនៅក្នុងនីតិវិធីដែលបានចែងនៅក្នុងច្បាប់ស្តីអំពីការអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបបានបញ្ជាក់ថាការដករបស់គណៈកម្មការបើសិនជាការសម្រេចស្អែកនេះ
គណៈកម្មការអឺរ៉ុបសម្ដេចថាដកក៏មិនទាន់បានចូលជាធរមានដែរដោយរងចាំការសម្រេចរបស់សភាអឺរ៉ុបមួយទៀតឬក៏គេហៅថាក្រុមប្រឹក្សាអឺរ៉ុបក្នុងការបោះឆ្នោតបើសិនជាគណៈកម្មការសំទុបបើសិនជាសភាអឺរ៉ុបឬក្រុមប្រឹក្សាអឺរ៉ុបបោះឆ្នោតជំទាស់ដោយសម្លេងភាគច្រើនថាការសម្រេចរបស់គណៈកម្មការអឺរ៉ុបនោះមិនសមហេតុឬក៏មិនត្រឹមត្រូវទេឬក៏មិនអាចអនុញ្ញាតឲ្យមានការដកអន្តការនៅគ្រោះពុនពីកម្ពុជាទេគឺកម្ពុជានៅតែបន្តមានបន្តទទួលបាននៃការអនុគ្រោះពន្ធបន្ថែមទៀតប៉ុន្តែបើសិនជាសភាអឺរ៉ុបឬក៏ក្រុមប្រឹក្សាអឺរ៉ុបបោះឆ្នោតយល់ស្របតាមការសម្រេចរបស់គណៈកម្មការអឺរ៉ុបដូច្នេះនីតិវិធីនឹងចាប់ផ្ដើមការសម្រេចនោះទៅតាមការសម្រេចចិត្តរបស់គណៈកម្មការអឺរ៉ុបក៏ប៉ុន្តែមិនមែនជាការចូលធរមានភ្លាមៗទេគឺត្រូវប្រើរយៈពេល6ខែ6ខែមានន័យថា6ខែចាប់តាំងពីគណៈកម្មការអឺរ៉ុបបានសម្រេចថាដកការអនុគ្រោះពន្ធពីកម្ពុជាដូច្នេះបើគិតរយៈពេលថ្ងៃនេះថ្ងៃ11ហើយបើស្អែកសម្រាប់ថ្ងៃ12ថាដកអញ្ចឹងវាត្រូវការពី6ខែទៀតរហូតដល់ខែសីហាខែ8ឯណោះនៅថ្ងៃ12បើតាមគិតតាមច្បាប់របស់ការអនុគ្រោះពន្ធដែលមានចែងនៅក្នុងច្បាប់របស់គណៈកម្មការអឺរ៉ុបនេះដូច្នេះបងប្អូនប្រជាពលរដ្ឋក៏កំទាន់មានការលើកឡើងរបស់សម្ដេចថាកំទាន់ស្លន់ស្លោដែលកំទាន់ភ័យបារម្ភខ្លាំងពេករឿងដែលសំខាន់នាពេលបច្ចុប្បន្នគឺត្រូវតែរួមដៃគ្នាកសាងប្រទេសជាតិទៅជាមួយគ្នាហើយខ្ញុំសូមបញ្ជាក់ដែរថាសម្ដេចតេជោក៏បានលើកឡើងថាទោះបីជាគណៈកម្មការអឺរ៉ុបសម្រាប់ដកការអនុគ្រោះពន្ធក៏ពិតមែនក៏ប៉ុន្តែมันមានន័យថាអឺរ៉ុបនិងកម្ពុជាលែងធ្វើជំនួញជាមួយគ្នាបានទេមានន័យថាកម្ពុជាយើងនៅតែបន្តធ្វើជំនួញជាមួយសហភាពអឺរ៉ុបដដែលក៏ប៉ុន្តែគ្រាន់តែគេលើកលែងលើកលែងពុនឲ្យយើងធ្វើឲ្យយើងខាតការចំណេញខ្លះដូច្នេះដូចយើងដឹងហើយថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងអឺរ៉ុបមានរហូតដល់ទៅ 6.2 លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំអញ្ចឹងបើគិតជាទំហំផ្នែកកម្ពុជាដែលនាំទៅកាន់សហភាពអឺរ៉ុបមានជាង 5.2 លានដុល្លារដូច្នេះប្រសិនបើកម្ពុជាឬគណៈកម្មការអឺរ៉ុបសម្រេចដកចេញពីកម្ពុជាដកការអនុគ្រោះពន្ធពីកម្ពុជាមិនក៏ប៉ុន្តែកម្ពុជានិងអឺរ៉ុបនៅតែអាចធ្វើកិច្ចការជំនួញជាមួយគ្នាដដែលក៏ប៉ុន្តែគ្រាន់តែការលើកលែងពន្ធនោះលែងមានបន្ថែមទៀតដែលធ្វើឲ្យយើងខាត់បងខ្លះត្រង់ចំណុចនេះដែលយើងដែលខ្ញុំចង់បញ្ជាក់ទៅកាន់បងប្អូនប្រជាពលរដ្ឋថាយើងនៅមានការងារជាច្រើនទៀតសម្រាប់កម្ពុជាដែលត្រូវធ្វើការងារជាមួយនឹងសហភាពអឺរ៉ុបហើយយើងជាពិសេសអង់គ្លេសដែលទើបតែសម្ដេចនាយកក៏បានលើកឡើងពីអង់គ្លេសដែរដែលអង់គ្លេសក៏ជាទីផ្សារធំមួយជាមួយកម្ពុជាដែរហើយឥឡូវអង់គ្លេសបានចាកចេញពីកម្ពុជាចេញពីអឺរ៉ុបទៅហើយវាជាឱកាសដែលកម្ពុជាអាចនៅទៅធ្វើការជាមួយនឹងអង់គ្លេសកាន់តែថែមទៀតរឿងពាណិជ្ជកម្មហើយត្រង់ចំណុចនេះមិនមែនមានន័យថាបណ្ដាប្រទេសសហភាពអឺរ៉ុបដែលបច្ចុប្បន្ននៅក្នុងសហភាពអឺរ៉ុបក្រោយពីអង់គ្លេសចាកចេញនៅសល់27មានន័យថាសហភាពអឺរ៉ុបប្រទេសទាំងអស់នោះមិនចង់ធ្វើជំនួយនៅកម្ពុជាមានកម្ពុជាយើងមានទំនាក់ទំនងល្អជាមួយនឹងបណ្ដាប្រទេសនៅសហភាពអឺរ៉ុបមួយចំនួនជាច្រើនទៀតហើយអ្វីដែលកាន់តែកត់សម្គាល់គឺនៅថ្ងៃនៅខែវិច្ឆិកាខាងមុខដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនេះគឺជាវេទិកាមួយដែលកម្ពុជាបានកិត្តិយសខ្លាំងពីកិច្ចប្រជុំនេះដូច្នេះគេនៅរង់ចាំមើលថាព្រោះកម្ពុជាគឺជាម្ចាស់ផ្ទះនៃការរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបដូច្នេះសមាជិកអឺរ៉ុបទាំងឡាយក៏មិនចង់ឃើញកម្ពុជាដែលមិនសบายចិត្តនឹងរឿងរ៉ាវមួយចំនួនដែរតែយ៉ាងណាក៏ដោយចុះសរុបមកវិញផ្អែកតាមការលើកឡើងរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបើទោះបីជា EBA ដកឬមិនដកយ៉ាងណាក៏ដោយប៉ុន្តែចំណុចដែលសំខាន់គឺកម្ពុជាប្រជាជនកម្ពុជាខ្លួនឯងត្រូវរួមដៃគ្នារក្សាការពារនៅឯករាជ្យភាពអធិបតេយ្យភាពនិងសន្តិភាពដែលជារឿងចាំបាច់ដែលពលរដ្ឋត្រូវការនាពេលបច្ចុប្បន្នចាអរគុណលោកធីរិតដែលបានលំអិតនៅព័ត៌មាននេះនិងបញ្យលយ៉ាងច្បាស់ជូនទៅដល់ពលរដ្ឋកម្ពុជារួមទាំងប្រសាសន៍របស់សម្ដេចនាយកដែលបានបញ្ជាក់ជូនជាថ្មីទៅកាន់ជនរួមជាតិចាអរគុណជម្រាបលាចាអរគុណអ្នកសាស្ត្របាទ